ការប្រឡងនេះជាលើកទី11ដែលអង្គភាពឆាំងពុកលួយបានចូលរួមសង្កេតការហើយយើងនៅតែគេហៅថាគោរពនៅគោលការណ៍ច្បាប់តម្លាភាពយុត្តិធម៌និងលទ្ធផលទទួលយកបានដែលនៅក្នុងនេះគឺស្របតាមកម្មវិធីកំណែទម្រង់របស់រដ្ឋាភិបាលតាំងពីនីតិកាលមុនក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយនឹងមកដល់នីតិកាលទី7នេះគឺជាឆ្នាំទី2នៃការប្រឡងបាក់ឌុបក្រោមការដឹកនាំរបស់សម្តេចហាបវរសម្តេចហ៊ុនម៉ាណែតហើយក៏ឆ្លើយតបជាមួយនឹងគេហៅថាទិសស្លោកអ្នកចេះគឺជាប់ត្រូវតែអនុវត្តបាននឹងប្រសាសន៍ដ៏មានតម្លៃរបស់អៃដាមសម្តេចធិបតីបាទដែលបាននិយាយថាជាប់ដោយមោទនៈធ្លាក់ដោយអស់ចិត្តហើយអញ្ចឹងអង្គភាពនៅតែបន្តពង្រឹងយកយន្តការច្បាប់យកយន្តការដាក់ទណ្ឌកម្មដែលមានបទល្មើសចំនួន17នៅក្នុងនោះយកមកប្រើដដែលទេហើយនៅក្នុងចំណោមបទល្មើសហ្នឹងមានព្រមម្ទាន់ហើយនឹងក៏មានរឿងរដ្ឋបាលដែរអញ្ចឹងការប្រព្រឹត្តទៅនេះគឺថាសង្ឃឹមថាទាំងបេក្ខជនទាំងភិក្ខុពាក់ព័ន្ធទាំងអស់គឺថាទទួលយកនៅការផ្សព្វផ្សាយកន្លងមកស្ដីអំពីបទបញ្ញត្តិទាំងអស់នេះហើយឆ្នាំនេះគឺមន្ត្រីអង្គភាពបានប្រើប្រាស់ចំនួន346អ្នកទូទាំងប្រទេសទាំងថ្នាក់កណ្ដាលនិងថ្នាក់ក្រោមជាតិក៏ដូចជាអ្នកសង្កេតការយើងជ្រើសរើស3318អ្នកហើយជាក់ស្ដែងយើងមានខ្វះតិចតួចប៉ុន្តែជាគោលការណ៍គឺយើងប្រើប្រាស់ទំពុំប៉ុណ្្នឹងអញ្ចឹងមកដល់មកនេះគឺថាអ្នកសង្កេតការយើងបានទៅគ្រប់មណ្ឌលអស់ហើយទូទាំងប្រទេស